trongបន្ទាប់ទៀតគឺចិនព្រមានអាមេរិករឿងបិទចរាចរណ៍កប៉ាល់នៅច្រក Hormuz អ្នកខ្លះគេថាអូចិនថ្លើមធំចិនហ៊ានណាហ៊ានព្រមានអាមេរិកតាមពិតចិនមានសិទ្ធិគ្រប់គ្រាន់នៅក្នុងការព្រមានអាមេរិកដែរដោយសារអីពេលដែលអាមេរិកបិទច្រក Hormuz គឺបានន័យថាបិទមិនឲ្យចរាចរណ៍កប៉ាល់ចេញពីកំពង់ផែប្រទេសអ៊ីរ៉ង់ទៅកំពង់ផែណាផ្សេងទៀតដែលដឹកទំនិញចេញពីប្រទេសអ៊ីរ៉ង់ច្រក Hormuz ហ្នឹងជាច្រករបស់អ៊ីរ៉ង់មែនទេប៉ុន្តែអាមេរិកមានលក្ខខណ្ឌមួយថាបើកប៉ាល់ហ្នឹងដឹកចេញពីកំពង់ផែអ៊ីរ៉ង់គឺអត់អាចចេញរួចទេទៅកំពង់ផែណាក៏អត់បានដែរប៉ុន្តែបើកំពង់ផែណាផ្សេងទៀតប្រទេសដែលមិនមែនជាប្រទេសអ៊ីរ៉ង់អាមេរិកអត់បានឃាត់នៅច្រក Hormuz ទេប៉ុន្តែចិនមានកិច្ចព្រមព្រៀងជាមួយនឹងប្រទេសអ៊ីរ៉ង់ក្នុងការទិញប្រេងប្រហែលជា30%និងគ្រឿងផ្សេងទៀតទាំងហ្គាសផងគឺឆ្លងកាត់តាមច្រក Hormuz ចូលទៅប្រទេសចិនហ្នឹងគឺអឺច្រើនណាស់ប្រេងចិនដែលគ្រប់គ្រង100%មានប្រហែលជា30%តាមច្រកហ្នឹងដូច្នេះចិនអាចពិបាកដែរបើបិទទៅចិនគឺសេដ្ឋកិច្ចគាត់ក៏ប៉ះពាល់បញ្ហាសពបែបយ៉ាងហើយគាត់មានកិច្ចព្រមព្រៀងជាមួយអ៊ីរ៉ង់ដូច្នេះក៏ពុំមាននេះក្នុងន័យថាគាត់មានកិច្ចព្រមព្រៀងជាមួយអ៊ីរ៉ង់មិនត្រូវឲ្យអាមេរិកហាមឃាត់ប៉ុន្តែអាមេរិកមានតែស្ដាប់ចិនឯណាអាមេរិកហាមឃាត់បើកប៉ាល់កុំដឹកចេញពីកំពង់ផែរបស់អ៊ីរ៉ង់មានទៅជាប់បំរាមរបស់អាមេរិកឯណាលើអាមេរិកគឺដាក់អញ្ចឹងអត់មានអីទៅស្ដាប់ចិនស្ដាប់អីណាទេហើយចិនហ្នឹងក៏គ្មានឥទ្ធិពលអីណាទៅរករឿងអាមេរិកដែរគ្រាន់តែថាជាផ្លូវការអាចពុំមានអីអញ្ចឹងមែនកុំឲ្យប៉ះពាល់កប៉ាល់ចិនប៉ុន្តែអាមេរិកអត់មានប៉ះពាល់កប៉ាល់ចិនទេអាមេរិកគឺហាមតែទំនិញដឹកចេញពីកំពង់ផែរបស់អ៊ីរ៉ង់តាដើម្បីចម្បាច់កអ៊ីរ៉ង់ឲ្យលៀនដាតឥឡូវអ៊ីរ៉ង់ចាប់ផ្ដើមលៀនដាតហើយលោកត្រាំថាមានដឹកនាំមន្ត្រីអ៊ីរ៉ង់ហ្នឹងចាប់ផ្ដើមទូរស័ព្ទមកខាងអាមេរិកហ្នឹងសុំចរចាបន្តទៀតហើយលោកត្រាំថាមិនទាន់ដឹងចរចាថ្ងៃណាទេព្រោះអីប្រហែលថ្ងៃមុនបានព្រមានថានឹងវាយសន្ធាប់អីទៀតផងអញ្ចឹងយើងចាំមើលស្ថានភាពហ្នឹងតទៅទៀតព្រោះអីមានការវិវត្តច្រើនអាមេរិកមិនចង់ឲ្យអ៊ីរ៉ង់យកច្រក Hormuz ជាចំណាប់ខ្មាំងឥឡូវធ្វើទៅផ្អើលដល់ចិនផ្អើលដល់អីប៉ុន្តែសួរថាអូចិននឹងមកវាយអាមេរិកអីអត់មានតាក់ទងអីជាមួយនឹងរឿងហាមឃាត់កប៉ាល់អីបើទោះបីអាមេរិកមិនហាមអាចច្រក Hormuz ហ្នឹងកប៉ាល់ឆ្លងកាត់ហ្នឹងអ៊ីរ៉ង់បាញ់ខ្ទេចរាល់តែដងសូម្បីតែថៃមានទៅចូលរួមបាញ់អ៊ីរ៉ង់ណាមិនក៏បានបាញ់កប៉ាល់ថៃបានចុះឥណ្ឌាហេតុអីបានបាញ់កប៉ាល់ឥណ្ឌាដូច្នេះរឿងនេះគឺចិនគ្រាន់តែបង្ហាញអំពីថាកុំឲ្យប៉ះពាល់ព្រោះអីចិនប៉ះពាល់សេដ្ឋកិច្ចគេដែរនៅពេលអត់ប្រេងអត់អីពីអ៊ីរ៉ង់ចិនឈប់ទិញពីអ៊ីរ៉ង់ទៅទិញពីសម្ព័ន្ធមិត្តអាមេរិកវិញទៅទិញពីបារ៉ែនទិញពីគុយវ៉ែតទិញពីអ៊ីរ៉ាក់ទិញពីអីផ្សេងទៀតទៅឆ្លងតាមច្រក Hormuz ហ្នឹងអាមេរិកមានខាត់ណាអាមេរិកខាត់តែកប៉ាល់របស់អ៊ីរ៉ង់តាហើយបើមានអត់មានការចរចាត្រឹមត្រូវបានន័យថាអ៊ីរ៉ង់ក៏នឹងដាច់ខ្យល់ស្លាប់ចឹងទៅបាទហើយនេះគឺជារឿងមួយដែលព័ត៌មានថ្មីចុងក្រោយព័ត៌មានថ្មីចុងក្រោយឬក៏ថាបញ្ចប់នៅការផ្សាយព្រឹកនេះដោយសារតែខ្ញុំដូចជម្រាបជូនបងប្អូនចឹងគឺរវល់ហើយចង់បញ្ចប់ឲ្យឆាប់ដែរដើម្បីទៅធ្វើការគឺតកតងនឹងជោគជ័យរបស់គណៈបកប្រឆាំងនៅប្រទេសហុងគ្រីថ្ងៃនេះគឺមេបកប្រឆាំងនៅហុងគ្រីជាប់ឆ្នោតហើយមានន័យថាម៉េចបកប្រឆាំងហុងគ្រីឈ្នះឆ្នោតដោយខោកលោកត្រាំតាមពិតបកប្រឆាំងឈ្នះឆ្នោតពីអ្នកដែលកាន់អំណាចជានាយករដ្ឋមន្ត្រីហុងគ្រីនេះគឺអ្នកកាន់អំណាចសពថ្ងៃឈ្មោះលោក Viktor Orban Viktor Orban កាន់6 10ឆ្នាំហើយតាំងពី2010មកប៉ុន្តែពេលដែលគាត់កាន់អំណាចនេះប្រទេសហុងគ្រីคล้ายទៅជាប្រទេសគេហៅថាអញនិយមបុគ្គលនិយមក្រុមបកពួកនិយមដូចពីប្រទេសកុម្មុយនីសដទៃទៀតអញ្ចឹងគឺជាស្ដេចដែលថាអំណាចប្រមូលផ្ដុំអំពើពុករលួយក៏កើតឡើងបញ្ហាប្រជាធិបតេយ្យលែងមានប្រទេសហុងគ្រីនឹងរងការនេះហើយប៉ុន្តែអ្វីដែលគួរឲ្យចម្លែកគឺសំបីតែប្រទេសហុងគ្រីជ្រេពីប្រជាធិបតេយ្យទៅរកកុម្មុយនីសរកអីផ្ដាច់ការអញ្ចឹងបានទទួលការស្វាគមន៍ពីលោកត្រាំយ៉ាងចាស់ដៃលោកត្រាំចង់ឲ្យមេដឹកនាំសពថ្ងៃនៅហុងគ្រីហ្នឹងកាន់អំណាចឲ្យយូរសំបីតែចិត្តបោះឆ្នោតអីហ្នឹងណាអនុប្រធានាធិបតីអាមេរិកលោក JD Vance ហ្នឹងទៅចូលរួមឃោសនាបោះឆ្នោតឲ្យទៀតដើម្បីឲ្យប្រធានាធិបតីនាយករដ្ឋមន្ត្រីហុងគ្រីរូបនេះនៅកាន់អំណាចរបៀបផ្ដាច់ការអញ្ចឹងតទៅទៀតចម្លែកដែរដែលអាមេរិកគ្រប់គ្រងអំណាចផ្ដាច់ការនេះក៏ចង់បង្ហាញអំពីភាពផ្ដាច់ការរបស់លោកត្រាំឬក៏មិនដឹងព្រោះអីចង់ណាស់រំលាយអារបៀបផ្ដាច់ការហ្នឹងប៉ុន្តែទៅគ្រប់គ្រងលោក Viktor Orban ប៉ុន្តែប្រជាពលរដ្ឋហុងគ្រីគឺថាប៉ុណ្ណឹងល្មមគ្រប់គ្រាន់ហើយបានហើយអញ្ចឹងក៏បោះឆ្នោតឲ្យអ្នកថ្មីដែលជាមេបកប្រឆាំងឈ្មោះលោក Peter Macha បាទលោក Peter Macha នេះគឺជាអតីតចៅក្រមជាមេធាវីហើយមានប្រជាប្រិយហើយប្រជាពលរដ្ឋហុងគ្រីចង់ប្រាប់ថាគេមិនគ្រប់តគោលនយោបាយអ្នកណាដែលរបៀបផ្ដាច់ការអញ្ចឹងផងដូច្នេះឥឡូវប្រទេសហុងគ្រីមានមេដឹកនាំថ្មីឈ្នះភ្លុកទឹកភ្លុកដីនិងកាន់អំណាច
ក្នុងពេល4ឆ្នាំតទៅមុខទៀតអញ្ចឹងវិវត្តទៅយ៉ាងណាតើមានប្រជាធិបតេយ្យកាត់បន្ថយព្រោះអីលោក Peter Macha នេះនៅពេលមុនជាប់ឆ្នោតគាត់ថាលុបបំបាត់អំពើពុករលួយបកពួកនិយមអំពើផ្ដាច់ការខ្វះអតុល្យភាពអំណាចប្រមូលផ្ដុំអីហ្នឹងគឺផ្ដាល់អំណាចទៅឲ្យប្រជារាស្ត្រវិញអីអញ្ចឹងទៅប្រជាពលរដ្ឋយល់ស្របទៅបោះឆ្នោតឲ្យគាត់បាទអញ្ចឹងដំណើរប្រជាធិបតេយ្យនឹងផ្ដាច់ការនេះយើងឃើញថាវារលាយរលត់ផ្ដាច់ការនឹងបន្តិចម្ដងប្រជាពលរដ្ឋចាប់ផ្ដើមផ្លាស់ប្ដូរផ្នត់គំនិតចង់ឲ្យមានប្រទេសមួយមានលទ្ធិប្រជាធិបតេយ្យគ្រាន់តែលោក Peter Macha ជាប់ឆ្នោតភ្លាមគឺលោក Viktor Orban អត់មានលំប៉ាអីទេគឺប្រកាសចាញ់ដោយតាមនឹងទៅឲ្យលោក Peter Macha កាន់អំណាចទៅហើយមានសហគមន៍អឺរ៉ុបមានអាល្លឺម៉ង់មានអង់គ្លេសមានប្រទេសជាច្រើនបានផ្ញើសារជូនពរនិងអបអរសាទរអ្នកជាប់ឆ្នោតថ្មីដែលឈ្មោះ Peter Macha នេះបាទបងប្អូនប៉ុណ្ណឹងព័ត៌មានអន្តរជាតិសង្ខេបយ៉ាងខ្លីត្រឹមប៉ុណ្ណឹងហើយប្រហែលជាពេញចិត្តបងប្អូនច្រើនដែរព្រោះចង់ឲ្យខ្ញុំសង្ខេបខ្លីខ្ញុំបានប៉ុណ្ណឹងដែរហើយយើងនឹងជួបគ្នានៅរាត្រីថ្ងៃស្អែកទៀតតាមពេលវេលានឹងម៉ោងដដែលបងប្អូនម្ដងទៀតខ្ញុំសូមគោរពជូនពរប្រសិទ្ធពរជ័យសិរីសួស្តីជ័យមង្គលវិបុលសុខគ្រប់ប្រការសូមចូលកើតមានដល់បងប្អូនមហាគ្រួសារខ្មែរទាំងគណៈបកណាទាំងអស់គ្រប់និន្នាការនយោបាយសូមឲ្យទេវតាឆ្នាំថ្មីរាយការណ៍ឲ្យត្រូវទៅទេវតាឆ្នាំចាស់សំទោសទេវតាឆ្នាំចាស់នឹងរាយការណ៍ឲ្យត្រូវទៅទេវតាឆ្នាំថ្មីថាប្រទេសកម្ពុជាត្រូវការផ្សះផ្សាជាតិត្រូវការសិទ្ធិមនុស្សនិងប្រជាធិបតេយ្យត្រូវការបំបត្តិអំពើពុករលួយត្រូវការបំបត្តិបកពួកនិយមត្រូវការតតាំងគ្នាមូលផ្ដុំគ្នាឲ្យជាធ្លុងមួយដើម្បីទៅដើមដីពីថៃមកវិញឬក្នុងការសម្រួចចិត្តនាំគ្នាគិតថាពីរឿងធัวយ៉ាងម៉េចប្តឹងដីយកពីថៃមកវិញឲ្យខាងតែបានគឺប្តឹងទៅតុលាការយុតិធធម៌អន្តរជាតិនិងតុលាការព្រហ្មទណ្ឌអន្តរជាតិហើយសូមឲ្យទេវតាឆ្នាំថ្មីនេះសន្ធិដ្ឋនៅក្នុងដួងចិត្តប្រជាពលរដ្ឋទាំងជិត18លាននាក់ហ្នឹងឲ្យសម្រួចទៅតែមួយកុំយកនិន្នាការនយោបាយក្រាស់ឃ្មឹកដែលលៀបពណ៌គ្នាអត់ប្រយោជន៍គឺសម្រួចថាយើងបាត់ដីទៅថៃហើយត្រូវតែទាមទារពីថៃមកវិញឲ្យបានតាមយន្តការអន្តរជាតិច្បាប់អន្តរជាតិគឺតុលាការយុត្តិធម៌អន្តរជាតិនិងតុលាការព្រហ្មទណ្ឌអន្តរជាតិសង្ឃឹមថាទេវតាមានផ្នែកបាទសប្តាហ៍នេះគឺយើងឃើញលោកហ៊ុនសែនដែលខានសរសេរសារនៅតាមបណ្ដាញសង្គម Facebook នេះរាប់ខែទៅហើយជាទូទៅគាត់សរសេរសារទីទួចបំផុតដែលប្រជាពលរដ្ឋភាគច្រើនរួមទាំងខ្ញុំផងថាបើសិនជាលោកហ៊ុនសែននៅស្ងៀមជាជាងស្រដីតាពីជិតខ្ចីជាជាងតនេមាត់ដូចជាមានអារម្មណ៍ថាស្ថានភាពហ្នឹងដូចជាប្រសើរជាងតកតងនឹងស្ថានភាពនយោបាយក្រៅពីសារងើបមួយវាយមួយអីណាក៏ប៉ុន្តែខ្ញុំជឿថាចរិតជាអ្នកនយោបាយគឺលោកប្រហែលជាពិបាកនឹងនៅស្ងៀមមិនស្រដីទៅពីជ័យខ្ចីជាជាងតនេមាត់នេះណាដោយសារអីគាត់ចូលចិត្តនិយាយមានក្បាលមីក្រូបាននិយាយ4-5ម៉ោងម្នាក់ឯងអីអញ្ចឹងទៅហើយដល់ពេលមិននិយាយអីសោះគឺខ្ញុំយល់អារម្មណ៍នេះក៏ប៉ុន្តែថ្ងៃនេះលោកបានចេញសារមួយនៅតាមបណ្ដាញសង្គម Facebook ហើយសារនេះក៏ទទួលបានការសាទរហើយនឹងការរិះគន់យ៉ាងចាស់ដៃដែរសាទរក៏ច្រើនជាពិសេសពីខាងគណៈបកប្រជាជនកម្ពុជារិះគន់ពីខាងក្រមគណៈបកប្រឆាំងឬក៏អ្នកដែលមិនគ្រប់គ្រងចំពោះទស្សនៈបែបនេះបាទអ្វីដែលលោកហ៊ុនសែនថ្លែងសារថ្ងៃនេះហ្នឹងគឺគាត់ចាត់ទុកថាគាត់ថាបបួលប្រជាពលរដ្ឋខ្មែរយើងនឹងឲ្យនាំគ្នាសបាយបុណ្យចូលឆ្នាំដូចធម្មតាទៅកុំឲ្យដូចថាដេកផ្សំដួលលមូលផ្សំក្រិចនៅពេលដែលមានរឿងចំនួនព្រំដែនអីកំណត់ពុតមែនហើយក៏ប៉ុន្តែមិនត្រូវការឲ្យអារបួសនៃបញ្ហាព្រំដែនហ្នឹងคล้ายទៅជារឿងធំធ្វើឲ្យយើងមិនអាចនឹងសបាយចូលឆ្នាំអីបានតាមការញុះញង់ឬក៏អុចអាលរបស់ក្រមប្រឆាំងអីចឹងទៅដូច្នេះរឿងនេះគឺសំបីតែសាររបស់លោកនេះគឺមិនមែនជាការសម្រេចធ្វើដោយខ្លួនឯងឬក៏គិតថាវារឿងត្រឹមត្រូវអីទេគឺគិតថាពីរឿងក្រមប្រឆាំងដើម្បីទះកំភ្លៀងក្រមប្រឆាំងដើម្បីលក់លើយដើម្បីឌឺដងឲ្យក្រមប្រឆាំងកុំឲ្យចាញ់ច្រាបក្រមប្រឆាំងអីលាក់នឹងលាក់អីចឹងទៅបាទតែខ្ញុំនឹងអានសាររបស់លោកហ៊ុនសែនទាំងស្រុងតែម្ដងទៅកុំឲ្យបាត់ពាក្យរបស់គាត់កុំឲ្យថាខ្ញុំនឹងថែមថយនៅថ្ងៃនេះគឺគាត់សរសេរសារនៅលើបណ្ដាញសង្គម Facebook ចំថ្ងៃបុណ្យចូលឆ្នាំខ្មែរតែម្ដងជាជាងការដែលថាសារនេះគឺមានទាំងស្រុងដូចតទៅទី1គាត់ថាឃ្លាខាងដើមគាត់ថារបួសកូនដៃមួយមិនគួរធ្វើឲ្យខ្លួនប្រានពីការទាំងមូលនោះឡើយនេះគឺជាចំណងជើងធំតកតងទៅនឹងសាររបស់គាត់ចាត់ទុកថាបញ្ហាដែលកើតឡើងគឺប្រៀបប្រដូចទៅនឹងរបួសកូនដៃចង់និយាយថាវាមិនមែនជារបួសអវយវៈដើរលែងរួចទេវាប៉ះពាល់កូនដៃមួយហេតុអីបានជាយើងធ្វើឲ្យរាងកាយទាំងអស់ហ្នឹងពិការដែលមិនអាចធ្វើអីបាន
នៅក្នុងនេះគាត់បានសួរជាសំណួរដំបូងថាតើហាមទេវតាមិនឲ្យចុះមកបានទេតើហាមប្រជាពលរដ្ឋមិនឲ្យចូលឆ្នាំបានទេតើកម្ពុជាពេលនេះមានជំងឺឆ្លង COVID-19 ដូចឆ្នាំ2020ផងនោះទេបាទនេះគឺជាសំណួរដែលគាត់ចោទសួរពីដើមក្បាលមកគាត់បានបន្តទៀតថាយើងទទួលស្គាល់ថាយើងនៅមានបញ្ហាលំបាកតាមព្រំដែនជាមួយថៃលើផ្នែកមួយនៃផែនដីឬសំទោសដែនដីរបស់យើងនឹងពេលវេលាដែលជាការលំបាករបស់កងកម្លាំងប្រដាប់អាវុធនៅតាមព្រំដែននិងប្រជាពលរដ្ឋភាគសឹកមួយចំនួនដែលយើងបានជួយឲ្យពួកគាត់មានឱកាសបានចូលឆ្នាំផងដែររួចទៅហើយសម្រាប់ប្រជាពលរដ្ឋជាង17លានអ្នកផ្សេងទៀតលោកបន្តតើទុកឲ្យពួកគាត់នាំគ្នាស្រែកយំបញ្ឈប់សកម្មភាពជីវភាពសេដ្ឋកិច្ចសង្គមឬក៏យ៉ាងណាដូចជាការបិទផ្សារបិទការលក់ដូរបិទធនាគារបិទរោងចក្របិទកសិដ្ឋានបិទសាលារៀនឡាក់រហូតទៅបិទមិនឲ្យប្រជាពលរដ្ឋសប្បាយរីករាយក្នុងពេលចូលឆ្នាំឬក៏យ៉ាងណាពួកជ្រុលនិយមតិទៀនរាជរដ្ឋាភិបាលដែលរៀបចំនគរសង្ក្រាន្តដោយគេចោទរដ្ឋាភិបាលថាមិនបានគិតគូរដល់ទុកលំបាករបស់កងទ័ពនិងប្រជាពលរដ្ឋភាគសឹកដែលជាចេតនាធ្វើឲ្យជាតិទាំងមូលធ្លាក់ចូលនៅក្នុងស្ថានភាពពិការដែលគ្មានសមត្ថភាពសេដ្ឋកិច្ចសង្គមដែលខ្ញុំប្រៀបថាដូចជារបួសកូនដៃមួយមិនគួរធ្វើឲ្យខ្លួនប្រាណទាំងមូលពិការនោះឡើយនេះគឺជាសាររបស់គាត់ហើយគាត់បន្តពីកថាខណ្ឌចុងក្រោយថាសកម្មភាពសប្បាយរីករាយរបស់ប្រជាពលរដ្ឋនៅកន្លែងមួយចំនួនប្រមាណថ្ងៃនេះមិននៅគ្រប់កន្លែងសំទោសមិននៅគ្រប់ទីកន្លែងនៅពេលទទួលទេវតាឆ្នាំថ្មីនេះគឺជាឬក៏គឺស្មើនឹងការទះកំភ្លៀងចំពោះពួកប្រឆាំងនឹងការចូលឆ្នាំនេះឯងចុងក្រោយគាត់ថាសូមគោរពអញ្ជើញអ្នកប្រឆាំងនឹងការសូមគោរពអញ្ជើញអ្នកប្រឆាំងនឹងការចូលឆ្នាំមកសប្បាយរីករាយនៅក្នុងការចូលឆ្នាំទាំងនៅក្នុងប្រទេសនិងនៅក្រៅប្រទេសសូមកុំខ្មាស់អៀនអីគ្រាន់តែគិតខុសនឹងសកម្មភាពខុសដែលនាំឲ្យខ្លួនខាតតែប៉ុណ្ណោះព្រោះបើធ្វើប្រឆាំងហើយត្រូវប្រឆាំងគ្រប់មុខទាំងអស់បាទអញ្ចឹងសាររបស់លោកហ៊ុនសែនខ្ញុំសង្ខេបយ៉ាងខ្លីគឺគាត់បបួលប្រជាពលរដ្ឋឲ្យសបាយឲ្យអស់ដៃទៅគឺក្នុងន័យទះកំភ្លៀងក្រុមប្រឆាំងដោយគាត់គិតថាបើគ្រាន់តែសបាយចូលឆ្នាំនឹងវាចង្រៃអីព្រោះអីទេវតាក៏នៅតែចុះមកធម្មតាមិនអាចខាត់បានទេហើយមិនមែនជាជំងឺ COVID-19 អីណាកើតឡើងដែលមិនអាចចេញក្រៅផ្ទះបានឯណាហើយណាមួយគឺការសបាយនេះនឹងគឺវាជាបញ្ហាព្រំដែនរឿងបញ្ហាដីធ្លីដែលថៃឆ្លៀនពៀនគ្រប់គ្រងបានច្រើនកន្លែងហ្នឹងវាប្រៀបប្រដូចទៅនឹងស្ថានភាពដែលមានហើយបញ្ហាដែលមានហើយវាដូចថារបួសនៅក្នុងខ្លួនហ្នឹងវារបួសហើយគាត់ថារបួសកូនដៃហេតុអីបានជាធ្វើឲ្យអវយវៈឬក៏ដងខ្លួនទាំងមូលហ្នឹងដេកសំដួលរមូលសំគ្រិចទៅជាពិការទាំងអស់លែងធ្វើអីកើតអីចឹងទៅហើយនៅគាត់តែគិតថាបើយើងអត់ធ្វើអីសោះតាមអ្វីដែលជាសម្ដីរបស់ក្រុមប្រឆាំងគឺវាដូចជានឹងឲ្យក្រុមប្រឆាំងបានដៃអញ្ចឹងធ្វើឲ្យសុបាយដើម្បីជាការទះកំភ្លៀងក្រុមប្រឆាំងទៅវិញខ្ញុំមុននឹងក៏បបួលបងប្អូនទាំងអស់ទាំងនៅក្រៅប្រទេសក្នុងប្រទេសកុំខ្មាស់អៀនអីបើចំពោះបងប្អូនខ្មែរក្រៅប្រទេសដូចជាអត់មានអៀនខ្មាស់អីនឹងការចូលរួមបន់ចូលឆ្នាំខ្មែរទេព្រោះពួកគាត់មិនមានភារកិច្ចអីនៅក្នុងការដែលថាត្រូវតែកាន់កាប់ក្នុងកិច្ចការរដ្ឋាភិបាលដែលត្រូវពង្រឹងកងទ័ពការពារដែនអធិបតេយ្យយើងកុំឲ្យថៃវាយយកដីយើងបានឯណាទេព្រោះគាត់សង្រួមដួងចិត្តមិនសប្បាយទេប៉ុន្តែប្រពៃណីទំនៀមទម្លាប់នៅស្រុកក្រៅនេះគឺពួកគាត់ធ្វើដូចជាធម្មតាដូចតែឆ្នាំមុនដែរប៉ុន្តែបងប្អូនប្រជាពលរដ្ឋខ្មែរនៅក្នុងស្រុកហ្នឹងគឺក៏មែនតើទៅគឺគាត់ធ្វើធម្មតាគ្រាន់តែថាអាជ្ញាធរដែនដីនិងមន្ត្រីរាជការដែលមានការទទួលខុសត្រូវដែលថាពេលនេះគឺដូចជាតែពេលកាន់ទុកអីអញ្ចឹងដែរវាដែលថាធ្វើឲ្យមានការប៉ាន់ប្រមាណអីអញ្ចឹងណាมันអាចនឹងអឹកធឹកឬក៏កញ្ជ្រោលបោកបាចអីដូចតែយើងកំពុងតែជោគជ័យមានសមិទ្ធិទើបតែទទួលបានគេចោះឈ្មោះប្រាសាទណាក្នុងបេតិកភណ្ឌពិភពលោកចំថ្ងៃចូលឆ្នាំហើយខួបចូលឆ្នាំយើងសេដ្ឋកិច្ចយើងកើនឡើងដល់ទៅ5%បន្ថែមអញ្ចឹងទៅប្រជាពលរដ្ឋចំណាក់ស្រុកនៅប្រទេសថៃនឹងក៏វិលមកវិញរកការងារប្រាក់បៀវត្សចាប់ដើមឡើងមិន5 20 30ឬ50%កម្មកររោងចក្រកាត់ដេរជីវភាពធូរធារជាងមុនបញ្ហាអំពើពុករលួយលុបបំបាត់អីចឹងទៅអាហ្នឹងវាគួរតែថាគឺថាពេលតែយើងត្រេកអរដែរណាប៉ុន្តែពេលនេះគឺវាពេលមានបញ្ហាអញ្ចឹងតាមពិតមិនមែនក្រុមប្រឆាំងទេដែលរិះគន់រឿងបញ្ហាវាជាសតិសម្បញ្ញៈផ្លូវកណ្ដាលមួយដែលជាសិលធម៌ទេប៉ុន្តែលោកហ៊ុនសែនឲ្យតណ្ណាខ្ទាស់គាត់ក៏គិតថាជាក្រុមប្រឆាំងទាំងអស់តាមពិតតែខ្លាចអីក្រុមប្រឆាំងតវ៉ាអានេះគឺជាសិលធម៌សុជីវធម៌ទូទៅតាដូចខ្ញុំធ្លាប់និយាយអញ្ចឹងថាបើយើងមានបុណ្យសព
កំពុងតែកាន់ទុកយើងទៅយកធុងបាសទៅច្រកឡាំច្រៀងឡាំថនឡកឡាំថនឬក៏បែកស្លុយអីអញ្ចឹងទៅនៅក្នុងពេលដែលវិញ្ញាណក្ខន្ធសាកសពមិនទាន់បានតឹងទៅសោយសុគតិភពអីទៅគ្រាន់តែថាវាជាសិលធម៌ទេប៉ុន្តែសួរថាទៅឡកធុងបាសនៅពេលបុណ្យសពនឹងបានឬអត់ឃើញគេធ្វើខ្លះដែរហ្នឹងទៅតាមជំនឿរបស់គេដែរតាបើគេចង់ធ្វើប៉ុន្តែអ្នកដតីច្បាស់ជាមើលឃើញថាទេដូចជាមិនសមទេហើយយើងពិធីកាន់ទុកគួរកោសក់ស្លៀកពាក់អាវខ្មៅខោខ្មៅអីអញ្ចឹងទៅបោកដូចថាដូចសង្ងោតសង្ងាត់អីមួយរយៈទៅដើម្បីបង្ហាញសមានចិត្តសិលធម៌អីអញ្ចឹងកុំឲ្យវាកក្រឹកក្រែងអីអានេះវាជាសិលធម៌ទូទៅវាគ្មានក្រុមប្រឆាំងក្រុមអីឯណាទេតែឥឡូវហ៊ុនសែនទាញធ្លាក់ចូលក្រុមប្រឆាំងឲ្យតតែបានទៅជាសបាយក្អាកក្អាយហ្នឹងទៅដើម្បីទះកភ្លៀងក្រុមប្រឆាំងឯណាទៅវិញខ្ញុំជឿថាមិនបានទះកភ្លៀងក្រុមប្រឆាំងទេដឹងឥឡូវក្រុមប្រឆាំងទះកភ្លៀងទៅវិញណាគាត់ដាក់ទៅសារតបទៅវិញហើយខ្ញុំសូមអានសារនឹងទាំងស្រុងដូចតទៅទីមួយខ្ញុំចាប់ផ្ដើមពីមតិរបស់លោកអ៊ុំសំអានទៅមុនដែលជាមន្ត្រីកិច្ចការព្រំដែនរបស់រដ្ឋាភិបាលក្រៅប្រទេស$23នោះគាត់សរសេរអញ្ចេះលោកហ៊ុនសែនចាត់ទុកការបាត់បង់ទឹកដីខ្មែរចំនួន51ទីតាំងនៅឯទៅឲ្យថៃគ្រាន់តែជារបួសកូនដៃតែប៉ុណ្ណោះព្រោះគាត់បានទឹកដីខ្មែរឲ្យទៅវៀតណាមច្រើនជាងនឹងផងការបាត់ទឹកដីខ្មែរចំនួន51ទីតាំងដែលទៅឲ្យថៃនេះគឺជារឿងធម្មតាសម្រាប់លោកហ៊ុនសែនមែនហើយព្រោះគាត់បានកាត់ទឹកដីខ្មែរឲ្យបរទេសជិតខាងឡើងស៊ំទៅហើយបាទនេះគឺជាសារទាំងស្រុងរបស់លោកអ៊ុំសំអានពួកខ្ញុំអានសារទាំងស្រុងរបស់លោកហ៊ុនសែនឲ្យបានជ្រាបដែរនៅក្នុងពេលនេះក៏មានលោកបណ្ឌិតសេងសេរីដែលថ្ងៃនេះខ្ញុំកម្រស្រង់ប្រសាសន៍របស់លោកបណ្ឌិតសេងសេរីយកមកផ្សាយនៅទីនេះណាតាំងពីលោកមានរឿងតាក់ទងនឹងជាអនុក្នុងឬក៏ជាគិញអីរបស់លោកហ៊ុនសែនប៉ុន្តែលោកបានសារភាពឲ្យថាលោកពិតជាបានឆ្លោះធ្លួយទទួលលុយទទួលអីពីលោកហ៊ុនសែនមែនប៉ុន្តែមួយរយៈកន្លងមកក្រោយមកគឺលោកក៏បានកែខ្លួនហើយរិះគន់លោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតឥតសំចៃមាត់ដែរហើយថ្ងៃនេះក៏លោកបានបញ្ចេញសារតាមបណ្ដាញសង្គម Facebook របស់លោកតាក់ទងនឹងចំណុចនេះលោកបណ្ឌិតសេងសេរីនិយាយក្នុងន័យមួយថាអញ្ចេះគោរពជំរាបសួរពុកបាទពាក្យពុកហ្នឹងគឺលោកសេងសេរីប្រើតាំងពីនៅយកលុយលោកហ៊ុនសែនមកម៉ាស់ការប្រៀបធៀបការបាត់បង់បូរណភាពទឹកដីស្មើនឹងរបួសកូនដៃគឺជាការប្រមាថបុព្វបុរសខ្មែរនិងការលះបង់ជីវិតរបស់កងទ័ពដែលបានពលីការប្រៀបធៀបការបាត់បង់បូរណភាពទឹកដីស្មើនឹងរបួសកូនដៃគឺបង្ហាញថារដ្ឋាភិបាលមិនមានឆន្ទៈមនសិការនៅក្នុងការទាមទារទឹកដីមកវិញទេហើយចាត់ទុករឿងទឹកដីជារឿងកំប៉ិចកំប៉ុកលោកបន្តទៀតថានៅក្នុងចិត្តរបស់ពលរដ្ឋការបាត់បង់បូរណភាពទឹកដីគឺជារបួសបេះដូងមិនមែនរបួសកូនដៃទេវាអាចស្លាប់ដោយកាំងបេះដូងបានបើរស់រំភើយដូចសពថ្ងៃនេះលោកបណ្ឌិតសេងសេរីបន្តទៀតថាគ្មានអ្នកណាគេប្រឆាំងនឹងប្រពៃណីបុណ្យចូលឆ្នាំខ្មែរនោះទេតែគេមិនពេញចិត្តដែលរដ្ឋាភិបាលចេញមុខចេញមាត់នាំគេរាំច្រៀងព្រោះគេបារម្ភក្រែងអ្នកចិត្តខាងដៀលថាយើងជាពូជបាត់ដីហើយរាំច្រៀងដូចរៃបើទោះបីជាកំពុងតែមានទុកលោកបន្តពីឃ្លាទៀតថាដូច្នេះចង់ផ្ដាល់យោបល់ជូនពុកអញ្ចេះថាសំណេររបស់ពុកមិនធ្វើឲ្យរដ្ឋាភិបាលរបស់កូនពុកនិងពុកចំណេញនោះទេផ្ទុយទៅវិញសូមពុកសម្រាកឲ្យបានច្រើនជាពិសេសសម្រាកសរសេរនៅលើបណ្ដាញសង្គម Facebook ក្នុងអំឡុងចូលឆ្នាំថ្មីប្រពៃណីជាតិជូនពរឆ្នាំថ្មីពុកនេះគឺជាសំណេររបស់លោកបណ្ឌិតសេងសេរីអ្នកនាំពាក្យរបស់រដ្ឋាភិបាលក្រៅប្រទេស$23ឯនោះវិញលោកកឹមសុខក៏មិនប្រដាក់មាត់ដែរលោកបានសរសេរសារតបទៅលោកហ៊ុនសែនវិញជាច្រើនឃ្លាដូចតទៅលោកកឹមសុខសរសេរអញ្ចេះលោកហ៊ុនសែនបានចាត់ទុកភូមិសំទោសលោកហ៊ុនសែនបានចាត់ទុកភូមិពលរដ្ឋខ្មែរជាច្រើននិងទឹកដីខ្មែរច្រើនរយគីឡូម៉ែត្រក្រឡាដែលថៃកំពុងឈ្លានពានកាន់កាប់គ្រាន់តែជារបួសកូនដៃមួយហើយលើកទឹកចិត្តខ្មែរឲ្យសបាយកុំខ្វល់លោកកឹមសុខបន្តទៀតថាលោកហ៊ុនសែនប្រមាថអាយុជីវិតប្រជាពលរដ្ឋខ្មែរនិងជីវិតយុទ្ធជនខ្មែរដ៏ច្រើនលើសលប់ដែលទាហានថៃសម្លាប់ព្រមទាំងផ្ទះសម្បែងប្រជាពលរដ្ឋខ្មែរច្រើនរយខ្នងដែលថៃបំផ្លាញថាជារបួសកូនដៃទៅវិញលោកហ៊ុនសែនប្រមាថប្រជាពលរដ្ឋខ្មែរនិងយុទ្ធជនខ្មែរដែលរបួសពីការពីគ្រាប់ផ្លោងរបស់ភៀកគីថៃថាជារបួសកូនដៃលោកកឹមសុខបន្តពី3ឃ្លាទៀតថាលោកហ៊ុនសែនមិនសម្ដែងសមានចិត្តខ្វល់ខ្វាយដល់ជីវិតយុទ្ធជនដែលកំពុងតែអោបអាវុធការពារទឹកដីកម្ពុជានោះឡើយ
លោកហ៊ុនសែនបង្ហាញចេតនាពេញចិត្តគាំទ្រការរួមច្រៀងកញ្ជ្រោលវល់ឲ្យភ្លេចការបាត់បង់ទឹកដីនៃប្រទេសកម្ពុជារបស់យើងលោកហ៊ុនសែនចោទប្រកាន់ប្រជាពលរដ្ឋខ្មែរដែលក្រៀមក្រំនឹងការបាត់ទឹកដីក្នុងពិធីចូលឆ្នាំថ្មីនេះថាជាពួកជ្រុលនិយមទៅវិញចុងក្រោយលោកដាក់ថាសារទាំងស្រុងរបស់លោកហ៊ុនសែនមានខ្លឹមសារឲ្យតម្លៃតែមួយគត់លើនគរសង្ក្រានមិនគ្រប់ទឹករបស់គ្រួសារហ៊ុនដែលចាយលុយជាតិរាប់លានដុល្លារហើយបានផលជាការបំផ្លាញស្មារតីជាតិខ្មែរចុងក្រោយលោកគឹមសុខសួរថាតើលោកហ៊ុនសែនកើតពីសះអ្វីហេតុអ្វីលោកមិនចេះឈឺពេលបាត់បង់ទឹកដីកម្ពុជារបស់ជនជាតិខ្មែរបាទនេះបងប្អូនបានស្ដាប់ហើយប្រសាសន៍របស់លោកហ៊ុនសែនហើយនឹងជាការតបរបស់ប្រជាពលរដ្ឋខ្មែរដោយទាំងក្រមបងប្អូនដែលមិនពេញចិត្តនឹងរដ្ឋាភិបាលនេះផងហើយយកទៅពិចារណាតាមការគួរខ្ញុំថាជារួមខ្ញុំមិនកាន់ជើងខាងក្រមប្រឆាំងឬក៏កាន់ជើងខាងរដ្ឋាភិបាលទេខ្ញុំគិតថាធ្វើអីក៏ដោយគឺយើងត្រូវរកផ្លូវកណ្ដាលហើយការដែលលៀបពណ៌ចោតក្រមប្រឆាំងថាជាក្រមដែលធ្វើអីមួយដើម្បីទះកាភ្លៀងដើម្បីអីហ្នឹងវានៅតែបង្កើតវប្បធម៌លៀបពណ៌ផ្សាយទឹកដាក់គ្នាគ្មានទីបញ្ចប់ទេគ្មានការផ្សះផ្សាក្រមប្រឆាំងនៅក្នុងការតវ៉ាអីមួយដែលរដ្ឋាភិបាលដែលធ្វើឲ្យមានបញ្ហាតាក់ទងនឹងដី51កន្លែងឥឡូវនេះស្ថិតក្រោមការគ្រប់គ្រងរបស់ថៃគឺរដ្ឋាភិបាលត្រូវចិត្តធ្ងន់ណាស់ធ្ងន់យកតែមែនតែម្ដងគឺសុំទោសឬក៏សង្កត់សង្កាត់ឬក៏អីទៅអ្នកណាថាអីថាទៅគេថាអីថាទៅកុំធ្វើត្រូវឲ្យដូចគេថាគឺយើងសង្រួមចិត្តរបស់យើងធ្វើទៅតាមលទ្ធភាពដែលអាចធ្វើទៅបានពិធីដូចខ្ញុំថាបុណ្យចូលឆ្នាំហ្នឹងខ្ញុំថាវាជាពិធីកាន់ទុកយើងធ្វើតាមប្រពៃណីតាមទំនៀមទម្លាប់ធម្មតាកុំតែកុំឲ្យកញ្ជ្រោលបក់បោកឲ្យខ្លាំងក្លាដោយថៃដែលគេកំពុងតែធ្វើព្រោះគេបានដីពីយើងមិនចឹងហ៎វាតាមពិតជាសិលធម៌ទេវាមិនត្រូវការតែលៀបពណ៌អ្នកនេះក្រុមអ្នកនោះទេខ្ញុំគិតថាការតែប្រព្រឹត្តពិធីបុណ្យចូលឆ្នាំខ្មែរក៏វាមិនខុសឆ្គងអីខ្លាំងដែរគ្រាន់តែថាកុំធ្វើឲ្យវាក្អាកក្អាយសបាយអីពេកចង់និយាយថាបើពីមុនធ្វើ100យើងធ្វើត្រឹម50ឬក៏30អីសិនទៅឲ្យគ្រប់កិច្ចទៅព្រោះអីយើងកំពុងតែឈឺចាប់តែប៉ុណ្ណឹងមិនមែនអាណាគេទៅឲ្យបិទផ្សារបិទសាលារៀនឬក៏ឈប់ធ្វើអីសោះតែម្ដងគឺវាមិនកើតទេព្រោះអីកម្ពុជាក៏ត្រូវការភ្ញៀវទេសចរត្រូវការតាក់ទាញឲ្យគេដឹងប្រពៃណីទំនៀមទម្លាប់វប្បធម៌យើងប្រចាំឆ្នាំអីចឹងដែរគ្មានអ្នកណាគេហាមឃាត់រឿងនេះខ្ញុំជឿថាប៉ុន្តែដូចខ្ញុំនិយាយចឹងគឺរឿងបាត់ដីនេះគឺជារឿងមួយរកម្មចិត្តណាបើសិនជារដ្ឋាភិបាលកម្ពុជាសូម្បីតែដាក់ប្តឹងទៅតុលាការយុត្តិធម៌អន្តរជាតិឬព្រំប្រទានអន្តរជាតិហ្នឹងក៏នៅតែមិនទាន់រួចខ្លួនដែរដោយសារអីយើងនៅតាក់តងតើបានឬអត់ឬក៏មិនទាន់បានឬក៏ត្រូវជួយផ្សះផ្សាជាតិយើងនឹងយ៉ាងម៉េចទៀតប៉ុន្តែបាទថ្នាក់ដឹកនាំនយោបាយចេញសារបែបនេះប្រជាពលរដ្ឋតបបែបនេះបងប្អូនយកទៅគិតតាមការគួរហើយនៅពេលដែលលោកហ៊ុនសែនថាបញ្ហាព្រំដែនប្រៀបប្រដូចទៅនឹងកូនជំងឺដែលថារបួសកូនដៃហើយយើងមិនគួរឲ្យរាងកាយទៅស្លាប់ទាំងអស់ឬក៏ពិការទាំងអស់នោះជាន័យធៀបមែនហើយខ្ញុំលោកហ៊ុនសែនមិនទទួលស្គាល់ថាកម្ពុជាបាត់ដីទៅថៃឯណាទេក៏គាត់គិតថាមានចំនួនព្រំដែនហើយនៅតែសង្ឃឹមថាអាចនឹងយកដីអីនឹងបានមកវិញអីចឹងទៅអាហ្នឹងគឺជាន័យធៀបរបស់គាត់ក៏ប៉ុន្តែក្រមគណៈបកប្រឆាំងឬក្រមប្រជាប្រដ្ឋដែលមិនពេញចិត្តហ្នឹងក៏បានទាញអាហ្នឹងថាលោកហ៊ុនសែនចាត់ទុករឿងដាក់ថៃគ្រប់គ្រងដីរបស់យើងនឹងជារឿងប៉ិនកូនដៃអីទៅវិញឬក៏របួសកូនដៃអីឯណាហ្នឹងអាហ្នឹងគឺជាការយល់ឃើញរៀងៗខ្លួនហើយខ្ញុំថាពេលខ្លះនៃធៀបនេះគឺគ្រាន់តែជាការពន្យល់ថាយើងថាដូចខ្ញុំធ្លាប់ពន្យល់បងប្អូនដែរខ្ញុំមិនកាន់ជើងទេបើពេលខ្ញុំថាកុំធ្វើខ្លួនឲ្យតែជាសត្វសំណក់នៅក្នុងស្នឹមចម្បាំងដែលយើងស៊ីចម្បាំងហ្នឹងមិនបានហើយយើងទៅឲ្យគោស៊ីអត់បានយើងក៏ស៊ីមិនបានដែលជាសត្វឆ្កែនៅក្នុងហ្នឹងខ្ញុំមិនបានប្រៀបធៀបបដូចប្រជាប្រដ្ឋយើងទៅជាសត្វឆ្កែវាគ្រាន់តែជាន័យធៀបតែពេលខ្លះបងប្អូនន័យធៀបហ្នឹងក៏អាចមានការបកស្រាយនៅក្នុងន័យមួយថាអញ្ចឹងស្ថានភាពកំពុងតែដាបខ្លាំងហើយទៅជាកាត់ចាត់ទុកន័យធៀបមួយទៅប្រៀបធៀបរឿងថារឿងព្រំដែនហ្នឹងគឺកុំឲ្យថារបួសកូនដៃសោះកុំឲ្យរាងកាយយើងនៅកាំងលោកហ៊ុនសែនក៏គាត់អាចមានហេតុផលដែរថាសេដ្ឋកិច្ចកម្ពុជាមិនអាចជាប់កាំងស្ដោកដោយសារតែចំនួនព្រំដែនកម្ពុជាថៃទេវាត្រូវតែធ្វើដំណើរអីធម្មតាខ្ញុំអត់ជំទាស់សោះតែម្ដងគឺសេដ្ឋកិច្ចកម្ពុជាមិនអាចកាំងស្ដោកទេគ្រាន់តែថាម្ដងទៀតរឿងអ្វីដែលតាក់ទងនឹងរឿងចូលឆ្នាំខ្មែរវាជារឿងសិលធម៌ប្រជាប្រដ្ឋរិះគន់យកទៅស្ដាប់ទៅហើយជឿថាសម្របសម្រួលតាមការគួររដ្ឋាភិបាលនេះគេចមិនផុតពីការរិះគន់ទេហើយអ្នករិះគន់កុំថាគេប្រឆាំងគ្រប់យ៉ាងគឺយើងធ្វើខុសច្រើនតែអញ្ចឹងទៅការរិះគន់របស់គេនឹងគឺវាមានហើយចិត្តធ្ងន់ទៅរដ្ឋាភិបាលបើសិនជាធ្វើ
ចិត្តធ្ងន់មិនបានកុំធ្វើរដ្ឋាភិបាលអីទៅធ្វើជារាជសាមញ្ញធម្មតាទៅព្រោះអីអាហ្នឹងជាភារកិច្ចរបស់យើងទទួលប្រាក់បៀវត្សពីមន្ត្រីរាជការអត់មាននរណាគេបខំឲ្យយើងទៅធ្វើជានាយករដ្ឋមន្ត្រីប្រធានព្រឹទ្ធសភាឬក៏តំណាងរាស្ត្រអីបន្តិចខ្លួនឯងចង់បានអំណាចចង់គ្រប់គ្រងទៅអីតែខ្លួនឯងទេដូច្នេះកុំឲ្យគិតថារឿងជាតិនេះមួយត្រូវតែយើងទូលភ្នំម្នាក់ឯងមិនមែនទេរំលែកខ្លះទៅឲ្យបងប្អូនយើងជួយទៅប្រហែលជាធូរហើយឥឡូវនេះគឺទី2គឺតកតងនឹងយោធាថៃថាប្រាសាទតាក្របីទទួលភ្ញៀវទៅលេងជាង3000នាក់បាទជាង3600នាក់ប្រាសាទតាក្របីនេះក៏ជារឿងរកម្មចិត្តដែរដោយសារតែថៃគេឲ្យទៅចូលដំបងថាកុំឲ្យថតរូប selfie ថាអីប៉ុន្តែឥឡូវនេះគឺឃើញប្រជាប្រដ្ឋថៃប្រពាក់ប្រពូនគ្នាទៅលេងប្រាសាទតាក្របីហើយនឹងភ្នំ350អីហ្នឹងគឺឡើងចណ្ដើដែលគេធ្វើឲ្យហេដ្ឋារចនាសម្ព័ន្ធដែលគេសង់គេរៀបចំអីចឹងទៅហើយជាដីខ្មែរសោះហ្នឹងប៉ុន្តែយើងអនុញ្ញាតឲ្យគេគ្រប់គ្រងស្របច្បាប់នៅក្នុងន័យថានៅក្នុងបទជប់បាញ់យើងនោះណាតែរដ្ឋាភិបាលថាហ្នឹងមិនស្របច្បាប់ទេនៅតែទាមទារហើយក្រសួងវប្បធម៌និងវិចិត្រសិល្បៈក៏បានចេញសេចក្តីថ្លែងការណ៍ម្សិលមិញដែរប្រកាសថាស្នើឲ្យថៃដូចថាកុំចាត់ចែងគ្រប់គ្រងប្រាសាទខ្មែរដោយខុសច្បាប់បែបនេះអីអញ្ចឹងទេទៅថាការគ្រប់គ្រងឬចាត់ចែងហ្នឹងគឺជារឿងខុសច្បាប់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈនៅតែមានសារដដែលខ្ញុំជឿថានេះគឺជាការតវ៉ាដើម្បីឲ្យមានការតវ៉ាជាផ្លូវទូតផ្លូវការអញ្ចឹងល្អហើយក៏ប៉ុន្តែយើងមិនឈ្នះគេទេព្រោះដោយសារអីកន្លែងហ្នឹងយើងឲ្យគេគ្រប់គ្រងនៅក្នុងប័ណ្ណជប់បាញ់ថ្ងៃ27ខែធ្នូទៅហើយវិធីដែលល្អដែលក្រសួងវិចិត្រសិល្បៈធ្វើបន្តទៀតហ្នឹងគឺនាំគ្នាជួយជំរុញរដ្ឋាភិបាលដាក់ប្តឹងទៅតុលាការអន្តរជាតិព្រំទាន់អន្តរយុទ្ធធម៌អន្តរជាតិណាមួយទៅដើម្បីទាប្រាសាទយើងមកវិញអាហ្នឹងមិនបានបន្តទៀតគឺក្រសួងការបរទេសអាមេរិកផ្ញើសារអបអរសាទរពិធីបុណ្យចូលឆ្នាំរបស់ប្រទេសកម្ពុជាឡាវនិងថៃបាទសាររបស់រដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកគឺលោក Marco Rubio នេះគឺជាសារការទូតគឺមិនមែនយកចិត្តទុកដាក់ទៅលើថៃនឹងខ្លាំងជាងខ្មែរខ្លាំងជាងឡាវជាងភូមាអីទេគឺជាសារមួយផ្ញើទៅម្ដងពីប្រទេសថ្ងៃទី12គឺផ្ញើទៅប្រទេសថៃហើយនិងប្រទេសឡាវហើយថ្ងៃទី13ផ្ញើទៅភូមាហើយនឹងកម្ពុជានិយាយទៅសរុបទៅសារដូចគ្នាគឺអបអរសាទរពិធីបុណ្យចូលឆ្នាំសម្រាប់ប្រពៃណីជាតិនៃប្រទេសទាំងអស់ហើយសង្ឃឹមថានឹងរឹតចំណងតាក់ទងគ្នាការទូតអីចឹងនេះគឺជាភាសាផ្លូវការទេមិនមែនថាអូឃើញគេផ្ញើសារមកកម្ពុជាអអេថាអូអាមេរិកជួយខ្មែរហើយអាមេរិកក៏ជួយផ្ញើសារទៅថៃផ្ញើសារទៅឡាវផ្ញើសារទៅភូមាដូចតែនេះជាសិលធម៌នៅពេលបុណ្យជាធំអញ្ចឹងតែគេធ្វើជាប្រចាំទេបាទ